ឥឡូវខ្ញុំចូលមើលវីដេអូ idol ខ្ញុំសិនអូគាត់ធ្វើវីដេអូមួយស្ដាយហ្គេមទៀត YouTuber ខ្មែរដែលខ្ញុំចូលចិត្តខ្ញុំនៅក្នុងហ្នឹងខ្ញុំម្ដងនេះខ្ញុំបាត់ហេវិសាអូខេខ្ញុំវិញតអូនឹងទាំងអស់គ្នាទន្ទឹងរង់ចាំគ្នាថាយេសទន្ទឹងរង់ចាំខ្ញុំគឺសំណួររបស់អ្នកអរគេដែលសួរខ្ញុំនៅក្នុងវីដេអូអីគេ 100k គឺទៅខ្ញុំនៅក្នុងហ្នឹងសុខចិត្តណា Who is your favorite ខ្មែរនេះដល់សំណួរដល់សំណួរវាក៏សួរវាក៏សួរចាំថ្ងៃនេះខ្ញុំនឹងប្រាប់អ្នកអរគ្នាហ្មងថាគេជា YouTuber ខ្មែរដែលខ្ញុំចូលចិត្ត YouTuber ស្រុកខ្មែរយើងគេថានិយាយទៅ YouTube របស់ប៉ានិយាយទៅយាយតើ YouTuber ស្រុកខ្មែរគេថាបងចូលចិត្តច្រើនដូចជាណាគេ Pro Ramen Blade Ramen Blade អូ Blade អូ Broken KA បងរៀនថត Pro Blade Sea Vlog ណាញោមណាគេគាត់ចូលចិត្តធ្វើចូលញោមមកញោមមកអត់ Diamond ដៃដៃហ្មងឯងដៃហ្មង Vlog ដៃហ្មង Vlog ចឹងឯងណា Fasting Where's Fasting man When ណាគេទៀត KA គាត់ធ្វើ Vlog លុយមក Where's Fasting Where's Fasting អ្នកនរអស់គ្នាចាំមកអាការវីដេអូ 100k កណ្ដោ 100k ខ្ញុំមិនប្រាប់អ្នកនរអស់គ្នាខ្ញុំចង់បោះបង់ធ្វើ YouTube មែនទេអ្នកនរអស់គ្នាខ្ញុំឈួរទៅឡើយថាខ្ញុំចង់ឈប់ធ្វើវីដេអូបាទក៏មែនដងឲ្យមូលហេតុមានច្រើនក្នុងនោះគឺមានអ្នកនរអស់គ្នាមួយមូលហេតុមួយទៀតគឺថាដោយសារតែ YouTuber ខ្មែរម្នាក់នោះធ្វើឲ្យខ្ញុំមានកម្លាំងចិត្តថតវីដេអូវិញអូខេឥឡូវបើណាគេខ្ញុំមិនតិចខ្ញុំមើលឺតិចខ្ញុំមើលជាខ្លះខ្ញុំតែមើលវីដេអូគាត់ទាំងអស់នេះ Let's go guys ឯដងខ្ញុំដាក់ចូលវីដេអូនេះកប់ស្រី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 កប់ចុច like អូខេចុច like ឲ្យគាត់មួយចុច like អូចុច like ដងគាត់ my man ទាំងបងអត់តចុច like លើវីដេអូនេះចុច like បងមួយហើយណាអឺ subscribe មួយអូខ្ញុំ subscribe ហើយបាទអូខេគាត់ subscribe គាត់នៅក្នុងសេស្ទើនេះ let's go កាគាត់នៅក្នុងគ្រួសារយើងដែរគ្រួសារសេស្ទើយើងដែរចុះអាអ្នកគ្រប់គ្រងរបស់ bro Heng Visal បើសិនជាអត់តន subscribe មកខ្ញុំ complete subscribe ម្នាក់មួយដើម្បីបង្រីកគ្រួសារយើងកាន់តែធំជាងមុនខ្ញុំលួចអ្នកគ្រប់គ្រងគាត់អានេះអាវីដេអូបាយស្លុយខ្ញុំអស់អ្នកនរគ្នាខ្ញុំមកអ្នកធ្វើឲ្យគាត់មានអារម្មណ៍ធ្វើវីដេអូឲ្យអ្នកនរវិញចូលនឹងឲ្យជិះ like លើវីដេអូនេះដើម្បីអស់គុណខ្ញុំខ្ញុំនិយាយលេងខ្ញុំនិយាយលេងពេលខ្ញុំមើលវីដេអូគាត់និយាយទៅខ្ញុំមើល YouTuber ច្រើនគ្នាហើយខ្ញុំមើលសំអាងខ្ញុំមើលល្អសើចមែនតើសើចនៅពេលដែលខ្ញុំមើលវីដេអូគាត់ខ្ញុំមានអារម្មណ៍ថាគាត់ធ្វើឲ្យខ្ញុំនឹកឃើញដល់អាថ្ងៃដែលខ្ញុំធ្វើវីដេអូលើកទី1ទៀតខ្ញុំមានអារម្មណ៍ថាគាត់ចូលចិត្តធ្វើអីប្លែកអ្នកអរគេគាត់ថាគាត់ឈួតតាមប៉ុតទៅអាហ្នឹងគឺជា clan ដូចអ្នកអរគេថាញ់ឈួតចឹងតាមប៉ុតទៅឈួតហ្នឹងគឺថាឈួតដើម្បីគាត់និយាយត្រូវអ្នកអរគេសើចសប្បាយទេបាទតិចថាគេឈួតអីមកធ្វើដូចឈួតដូចកែយេអូអត់គាត់ចាំបងគាត់ចាំបងទៀតហ្នឹងខ្ញុំមានអារម្មណ៍ថាគាត់ចាំបងមាន vision ស្រៀងខ្ញុំគាត់ចូលចិត្តធ្វើអីដែលប្លែកចឹងប្លែកគាត់គឺស្រៀងគ្នាត្រង់ហ្នឹងខ្ញុំមកចូលចិត្តធ្វើអីដូចគេទេ yes what the មិនក្រោយបង respect ខ្លួនឯង yes ខ្ញុំក៏ respect បងដែរមើលប៉ុន្តែក្នុងនាមជា content creator ដូចគ្នានេះយើងមិនអាចដើរផ្លូវតែមួយបានទេ what Fasting ខ្ញុំមួយគឺថាមិនអាចមានខ្លាពីរបានទេអ្នកខ្លាឥឡូវខ្ញុំកំពុងតែខ្ញុំឥឡូវចាស់អញ្ចឹងបើសិនវីដេអូបាន7000 like ខ្ញុំនឹងធ្វើវីដេអូប្រកួតគ្នាជាមួយ Fasting អូឥឡូវបានប៉ុន្មានទេអូខេ it's on baby តោះចាប់ដើមយើងប៉ុន្តែប្រកួតគ្នានឹងយើងប្រកួតរបៀបម៉េចខ្ញុំមាន option 3ទី1រៀបចំកម្មវិធីវាយបោះវាយគ្នានៅលើសៃវៀងទី2ធ្វើវីដេអូដតគ្នាទៅវិញទៅមកទី3តលាក់ distract ទៅវិញទៅមកកត់ម្នាក់មួយកត់ម្នាក់មួយអូខេចាំអ្នកនរគ្នាខមមិនខាងខំវាយបោះ distract រមូលក៏ដតគ្នាទៅវិញទៅមកអូខេអូខេអ្នកនរគ្នាក្នុងវីដេអូនេះមានអ្នកចង់ឲ្យពួកខ្ញុំវាយបោះឥឡូវខ្ញុំទៅហាត់ទៅហើយMongheng was massage. Any of them massage. I don't care. Bring it. Okay. August 25th.
concluded.